ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាទាក់ទងអំពីពិធីខួបកំណើតជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់សាលា Let's Learn French ខ្ញុំបាទឈ្មោះហៃសុខាខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះសាលា Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកដែលថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាទាក់ទងអំពីពិធីខួបកំណើតអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតទាក់ទងអំពីពាក្យនីមួយៗយើងមកមើលការសន្ទនានេះទាំងអស់គ្នា Sokha ton anniversaire tu fais où j'ai oublié ah c'est à Paris Café à quelle heure environ à 17h30 peut-être je suis en retard c'est pas grave à plus mọi lời này dương mà an ca son tình này là với những người kia Sokha tu fais où ton anniversaire j'ai oublié c'est à Paris Café à quelle heure environ à 17h30 peut-être je suis en retard c'est pas grave à plus ចឹងបន្ទាប់ពីយើងបានរៀនអំពីការសន្ទនារួចហើយឥឡូវនេះយើងមកមើលអំពីពាក្យក៏ដូចជា clear ទាំងអស់គ្នាអញ្ចឹង clear ទី1របស់យើងថា Sokha tu fais où ton anniversaire j'ai oublié Sokha tu fais où ton anniversaire j'ai oublié អញ្ចឹង clear ទី1របស់យើងថា Sokha tu fais où ton anniversaire anniversaire យើងមានន័យថាខួបកំណើតហ្នឹងហើយអញ្ចឹង fait មកពី verb faire ធ្វើអញ្ចឹង clear នេះយើងសួរគេថា Sokha តើខួបកំណើតរបស់អ្នកឯងធ្វើនៅឯណាហើយ clear បន្ទាប់មកទៀតរបស់យើងថា j'ai oublié ខ្ញុំភ្លេចហើយអញ្ចឹងបើយើងបកឲ្យចំយើងថា Sokha តើខួបកំណើតរបស់ឯងធ្វើនៅឯណាខ្ញុំបានភ្លេចហើយបន្ទាប់មកគេបានឆ្លើយមកកាន់យើងវិញថា c'est à Paris Café c'est à Paris Café គឺមានន័យថានៅឯភោជនីយដ្ឋាន Paris Café ហ្នឹងហើយអញ្ចឹងមានន័យថាពិធីខួបកំណើតរបស់គេហ្នឹងធ្វើឡើងនៅឯភោជនីយដ្ឋាន Paris Café បន្ទាប់មកទៀត clear មួយទៀតយើងថា à quelle heure អញ្ចឹងមានន័យថាម៉ោងប៉ុន្មានហ្នឹងហើយមានន័យថាខួបកំណើតហ្នឹងម៉ោងប៉ុន្មានហ្នឹងហើយ à quelle heure អញ្ចឹងគេក៏បានឆ្លើយមកកាន់យើងវិញថា environ à 17h30 environ à 17h30 ចឹង environ យើងមានន័យថាប្រហាក់ប្រហែល environ à 17h30 អញ្ចឹងមានន័យថាប្រហែលជាម៉ោង5កន្លះហ្នឹងហើយអញ្ចឹងអាហ្នឹងយើងអាចសួរគេតាក់ទងជាមួយម៉ោងគឺយើងអាចថាវាប្រហាក់ប្រហែលនៅពេលដែលយើងឆ្លើយទៅគេវិញយើងអត់ច្បាស់ទេពីព្រោះជាទូទៅកម្មវិធីគូកំណើតអីក៏ដោយក៏គេមិនមែនកំណត់ថាម៉ោង5ត្រូវឲ្យទៅដល់ម៉ោង5ទេអញ្ចឹងយើងគ្រាន់តែជាការប្រហាក់ប្រហែលអញ្ចឹងបន្ទាប់មកទៀតយើងមើល clear មួយទៀតគេថា peut-être je suis en retard peut-être je suis en retard អញ្ចឹង peut-être នេះដែរក៏យើងបកថាប្រហែលដែរអញ្ចឹងប្រហែលខ្ញុំទៅយឺតហើយហ្នឹងហើយ je suis en retard យឺតជាងថាខ្ញុំប្រហែលជាយឺតអញ្ចឹងយើងប្រាប់គេថាខ្ញុំប្រហែលជាយឺតហើយហ្នឹងហើយអញ្ចឹង être en retard ជាភាសាបារាំងយើងមានន័យថាយឺត être en retard je suis en retard il est en retard ហ្នឹងហើយអញ្ចឹងអាហ្នឹងក៏យើងអាចប្រើប្រាស់បានចំពោះមនុស្សទូទៅអញ្ចឹង clear បន្តមកទៀតគេថា c'est pas grave à plus c'est pas grave à plus ហ្នឹងហើយអញ្ចឹងមានន័យថាមិនអីទេ c'est pas grave ហ្នឹងមានន័យថាអូមិនអីទេវាមិនមែនជារឿងធំដុំអីទេហ្នឹងហើយបន្តមកយើងថា à plus ហ្នឹងវាមកពីពាក្យដែលគេនិយាយថា à plus tard ប៉ុន្តែភាសាបារាំងគឺកាលណាភាសានិយាយគឺគេចាំតែកាត់គឺគេនិយាយថា à plus អញ្ចឹងមានន័យថាជួបគ្នាឆាប់ជួបគ្នាពេលក្រោយហ្នឹងហើយអញ្ចឹងមានន័យថាជួបគ្នានៅថ្ងៃខួបកំណើតទាំងឯងក្នុងន័យរបស់គេហ្នឹងអញ្ចឹង clear ចុងក្រោយរបស់យើងថា à plus ហ្នឹងហើយអញ្ចឹងជួបគ្នាឆាប់អញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាផងដែរថានៅក្នុងវីដេអូនេះគឺខ្ញុំបានប្រើប្រាស់ចំពោះប្រធានទុយអញ្ចឹងទុយដោយសារតែ Sokha ជាមួយនឹងអ្នកដែលគេសួរហ្នឹងគឺជាមិត្តភក្តិនឹងគ្នាដែលគេសួរនាំគ្នាអំពីការទៅពិធីខួបកំណើតអញ្ចឹងហើយបានខ្ញុំប្រើប្រធានទុយអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់ឲ្យវាមានលក្ខណៈជាផ្លូវការដោយយើងសួរទៅកាន់អ្នកដែលមានវ័យចាស់ជាងយើងឬមួយក៏អ្នកដែលយើងអត់សូវស្គាល់ចិត្តស្និទ្ធទេអ្នកទាំងអស់គ្នាអាចបដូរពីប្រធានទុយដោយដាក់ប្រធានវូបានហ្នឹងហើយអញ្ចឹងឧទាហរណ៍ជាក់ស្ដែងដោយ clear របស់យើងថា tu fais où ton anniversaire tu fais où ton anniversaire
chẳng dương cả ai plak đồ clean nắng tới chia vu vinh như thá vu fête u votre anniversaire vu fête u votre anniversaire chẳng dương miền này thá ta này anh phơi khô gần nào bọn anh nơi ai na năng ai cứ cram tại dương đồ bật thiên túy tới đạo bật thiên vu vinh tai phần năng anh chẳng trong po video son tần đĩa tiệt tông ông pi ca súa nấm ông pi khô gần nào cứ tới ban đằng chọc hái chẳng trong giờ không thao video mùi ní năng chia chấm núi chui nẹt ngọc ní trong cá xuân nấm ông pi bị thi khô cầm nát cái đôi chia bị thi xanh tiền chẳng nẹt ngọc ní ai chấm nua pịa bị thi khô cầm nát nắng tơi chia bị thi xanh tiền đôi chia bị thi bon ai xanh tiền chẳng á bị rốt tiệt tông chấm mùi nằng bị thi bon xanh tiệt tông chấm mùi nằng cá sô mong là tì cần lái cứ bị mi lại cái nạp hạt hai khnia cần là dương phơi cá plak đôi pịa tại phần nòng năng ai chẳng ở con chụp cá tam tu sna video bạc nhóm merci beaucoup au revoir